cứ miền tháp bốn khai này nâng trâu bắt bóng đô Campuchia Crown đây là dương cái hào thà bỏ bỏ bóng bay khai ok bay khai tôi luôn bay khai chấn vì tao ở một phây mùi khai chấn và sân bờ không cạn này lượt ní bờ dương prom điết miền tháp bốn khai vì ai ở một phây pram khai có mà nâng vị trường mua đây vì chỉ mê riêng là dương mình chọn chạm á mình sẽ chọn chạm tục không chất cứ vì ai ở rally tam đồng chẳng không niềm bọc trong bàn ở chia bộ rọt mùi đá cứ trong co mình quan tro tam mà vậy để lâu dài hơn được là này cứ dương sông bạch hạc này khác tập bùa rì tao tham bị ba con cá đã bật tê đã khai được bốn nông châu nông nằm bằng rung phía vâng nằm bằng tay cao này cứ dương ạ quan tro tê hay ở vậy để dương mình quan tro nó đại sao dương mơ khơi nhầm pi មហន្តរាយនឹងការវិនិច្ឆ័យរបស់ដែលខេត្តទាំង4នឹងវាអាចនឹងកើតមាននៅថ្ងៃបន្ទាប់បាទអានេះសូមអរគុណលោកយ៉ាងសុខឿនហើយសំណួររបស់ខ្ញុំមួយសូមសួរបងមេធាវីចុងក្រោយសំណួរមួយសំណួរក្នុងករណីប្រសិនបើរដ្ឋាភិបាលពួកដែលសារឥឡូវគឺអត់ទាន់បានព្រមព្រៀងជាគេថាចុះគេហៅថាចុះ MOU ចុះសញ្ញាទទួលអនឡាយទេគាត់នឹងជាការប្រកាសប៉ុន្តែអ្វីដែលខ្ញុំអាចដឹងព័ត៌មានបន្ទាប់ពីសម្ពោធដែលនេះណាប្រជាជននានហើយគឺនឹងបន្តតកតងនឹងអ្វីរបស់ដែលទីកោនឌីហ្សាញហ្នឹងគឺត្រូវការសញ្ញាដើម្បីទទួលស្គាល់អញ្ចឹងមានថាមិនទាន់បានចុះជាសាធារណៈនៅឡើយទេអញ្ចឹងមានន័យថាគាត់នឹងជាការប្រកាសអញ្ចឹងបន្ទាប់ពីចប់ក៏ប្រកាសសាងសង់ប្រជាជននៅថ្ងៃ5សីហានេះគឺនឹងបន្តដំណើររឿងនឹងអញ្ចឹងឥឡូវខ្ញុំសូមសួរបងមេជារាមមួយសំណួរក្នុងករណីប្រសិនបើមានការប្រតិកម្មពីបងប្អូនប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសមានថាក្នុងប្រទេសនិយាយមិនបានទេតែនិយាយគេទៅចាប់ហើយហើយក្រៅប្រទេសនិយាយបានប៉ុន្តែក្នុងករណីនិយាយបាននោះសិនណាគម្រាមអីណាលោកយ៉ាងសឃឿនគម្រាមប្រពន្ធកូននៅស្រុកអូស្រីរសាវតាហើយអត់បានទេលោកហ៊ុនសែនបើនិយាយពីចាស់ហើយប៉ុន្តែគាត់នៅតែធ្វើបាបគាត់មិនដែលធ្វើបុណ្យទេហេតុអីបានជាគាត់នៅបន្តធ្វើជាអាយ៉ងរបស់វៀតណាមទៅទៀតហេតុអីបានជារណបយកចិត្តវៀតណាមយ៉ាងនេះហើយចុះបើសិនជាក្នុងករណីអភិវឌ្ឍខ្លួនឯងធ្វើខ្លួនឯងទៅយ៉ាងម៉េចចាំបាច់ទៅពឹងគេធ្វើស្អីហើយម៉េចហើយទៅធ្វើឲ្យកាត់4ខែដូចឡើងលោកណានសុខឿនលើកឡើងអញ្ចឹងកាត់4ខែសង់ផ្លូវឲ្យមួយអរគុណណាអរគុណគេវាទៅជាដោ4ខែទាំងផ្លូវជាតិតែគេសង់ឲ្យខ្ញុំអត់យល់នេះជាអ្វីដែលលោកហ៊ុនសែនគិតឲ្យក្នុងអ្នកគេថាអ្នកអីគេអ្នកដែលជាទីប្រឹក្សារបស់លោកសិតទៅជាបណ្ឌិតបណ្ឌិតដែលមានចំណេះដឹងជ្រៅជ្រះប៉ុន្តែលោកអត់យល់ពិចារណាគិតថាវាឆ្ងាយហើយរហូតដល់មានអ្នកនៅអាមេរិកមួយចំនួនលើកឡើងអូសិតតែយើងនិយាយហ្នឹងមានន័យថាអត់ដឹងខ្យល់អីទេហើយខ្ញុំចង់សួរអ្នកដែលគាត់នៅប្រទេសដែលកាន់លទ្ធិប្រជាធិបតេយ្យលោកមិនដឹងថាអ្វីដែលធ្វើហ្នឹងគឺវាបាត់បង់ទឹកដីយើងឬក៏យ៉ាងណាប៉ុន្តែអត់ដឹងលោកអត់ដែលបានអានប្រវត្តិសាស្ត្រមើលខ្ញុំក្មេងមែនតែខ្ញុំបានអានប្រវត្តិសាស្ត្រទៅវាអាចដឹងថារឿងរ៉ាវមួយចំនួនវាហានិភ័យទៅដល់ប្រទេសកម្ពុជាយើងក្នុងការបាត់បង់4ខេត្តនេះហើយ4ខេត្តហ្នឹងបងប្អូនមើលទៅវៀតណាមពេញហើយសំឡេងបងស្រីម្នាក់ដែលគាត់បាននិយាយគាត់ទូរស័ព្ទមកគឺមានន័យថាគាត់និយាយមកគឺមានន័យថានៅតែបឹងទេដល់អត់មានវៀតណាមនៅក្នុងបឹងវាអត់មានវៀតណាមប៉ុន្តែជុំវិញបឹងគឺមានវៀតណាមពេញណានិយាយប៉ុណ្្នឹងស្ដាប់មិនបានអ្នកខ្លះគាត់ថាមិនបានតែចេះនិយាយពូតផោខោអូបើមិនចឹងទៅមើលខ្លួនឯងអាហ្នឹងខ្ញុំគាត់ជាចំណុចឥឡូវចង់និយាយពីដំណោះស្រាយបងខ្ញុំចង់សុំសួរបងមួយដំណោះស្រាយតើខ្មែរយើងអាចដោះស្រាយបញ្ហាក្នុងការដែលមិនអោយលោកហ៊ុនសែនមិនចុះគេហៅថាចុះ MOU ឬក៏ចុះបង្កើតតំបន់ស្រីកោនអភិវឌ្ឍនេះបានដែរឬទេក្នុងករណីតើយើងមានវិធីសាស្ត្រយ៉ាងណាក្នុងការទប់ស្កាត់មិនអោយមានការដែលចុះអនុសាសនៈយោគយល់គ្នារវាង3ប្រទេសបង្កើតជា CLV នេះបាទតើយើងមានយុទ្ធសាស្ត្រដើម្បីបង្ខាំងឬក៏បង្អាក់នៃការចុះហ្នឹងដែរព្រោះអ្វីដែលខ្ញុំអាចដឹងវាដូចជាខុសគោលការណ៍រដ្ឋធម្មនុញ្ញទៀតនោះអានឹងជាអ្វីដែលយើងអាចដឹងតកតងជាមួយនឹងគេហៅថាមិនអោយនៅក្នុងហ្នឹងគេលើកឡើងថា
មាត្រាទីប្រមាណចេះនេះតកតងជាមួយអានឹងគឺចំពោះរដ្ឋធម្មនុញ្ញមាត្រាទី1មានន័យថាបានចែងថាប្រជាជនកម្ពុជាជារួមគឺលទ្ធិប្រជាធិបតេយ្យអព្យាក្រឹតនិងមិនចូលបកសម្ព័ន្ធត្រង់ចំណុចចុងនៃមាត្រាទី1ហ្នឹងដែលបានចែងគេថាគឺហាមដាច់ខាតមិនតម្រូវឲ្យកម្ពុជាចូលទៅក្នុងសម្ព័ន្ធណាមួយឡើយនៅក្នុងនាមជាប្រជាពលរដ្ឋខ្មែរអាហ្នឹងឯងអាហ្នឹងឯងអាហ្នឹងឯងក្នុងមានថាចូលទៅក្នុងសម្ព័ន្ធណាមួយឡើយគឺអត់ឲ្យអត់ឲ្យចូលក្នុងសម្ព័ន្ធណាមួយឡើយនេះជាច្បាប់រដ្ឋធម្មនុញ្ញអញ្ចឹងបើលោកហ៊ុនសែនព្រមគឺខុសនឹងរដ្ឋធម្មនុញ្ញអញ្ចឹងមានថាលោកហ៊ុនសែនចង់ធ្វើអីក៏បានតែចាំចិត្តមែនអាហ្នឹងមានថាទឹកចិត្តរបស់ប្រជាពលរដ្ឋគេខ្វល់ខ្វាយអំពីប្រទេសជាតិទីទឹកដីអញ្ចឹងគេនិយាយអត់មានរឿងអីណាមកចោទប្រកាន់គេថាក្បត់ជាតិអីវិញទេអ្នកដែលក្បត់ជាតិគឺលោកហ៊ុនសែនឯងហ្នឹងឯងតែសញ្ញាឲ្យគេដើម្បីគ្រប់គ្រងឲ្យអនាគតគេក្តោបយកទៅអាហ្នឹងគឺជារឿងពិតអាហ្នឹងអញ្ចឹងបាទឥឡូវសូមសំណួរនេះទៅបងវិញច្រាស់ហ្នឹងហើយសូមអរគុណហើយសំណួររបស់ខ្ញុំគឺចង់ថាតើបងមានវិធីសាស្ត្របែបណាក្នុងការបង្អាក់ឬក៏រារាំងឲ្យរដ្ឋាភិបាលហ្នឹងគឺមិនឲ្យចុះគេហៅថាបង្កើតឲ្យមានCLV នឹងកាលាទេបាទបាទសុខរត់ទេបងបាទអរគុណច្រើននៅចំណុចនេះដោយខ្ញុំបាននិយាយហើយសទ្ធិរិទ្ធសញ្ញាឬកិច្ចព្រមព្រៀងទាំងឡាយណាដែលពាក់ព័ន្ធនឹងអធិបតេយ្យអ្វីដែលលោកគ្រូសອນលើកឡើងហ្នឹងគឺតកតងនឹងអធិបតេយ្យដែលមានមេត្រា2សូមបញ្ជាក់ថាមេត្រាអត់មានទី1ទី2ទេគឺមេត្រា1មេត្រា2តែម្ដងអញ្ចឹងចំណុចមេត្រា2តកតងអធិបតេយ្យវាប៉ះពាល់ទៅលើអធិបតេយ្យភាពរបស់ប្រទេសកម្ពុជាយើងដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអំពីអធិបតេយ្យច្បាប់នៃតែប្រទេសរបស់យើងមិនអាចយកទៅដាក់បញ្ចូលទៅក្នុងឧបសម្ព័ន្ធណាមួយនៃបណ្ដាប្រទេសនានាទេអញ្ចឹងបាននៃនៃរបស់គេហៅថាមេត្រា2នេះគេខ្ចង់និយាយអញ្ចឹងអញ្ចឹងគេមេត្រារញ្ញរដ្ឋធម្មនុញ្ញរបស់យើងមេត្រា2ហ្នឹងគឺបានចែងហើយនៅចន្លោះឆ្នាំ1900នេះតាចន្លោះឆ្នាំ1933ដល់1953បានលើកថាវាចាប់ផ្ដើមមករហូតដល់មានអាឯករាជ្យហើយយើងគេថាយកទៅដាក់តម្កល់ណាពីឆ្នាំ1000នៅអង្គការសហប្រជាជាតិឆ្នាំ1963ដល់69មានលើកថាម៉េចអញ្ចឹងបងប្អូនយើងត្រូវបញ្ជាក់ថាពី1963ដល់1969អញ្ចឹង1963យើងយកទៅដាក់តម្កល់រហូតដល់គេហៅថា6ឆ្នាំបានគេទទួលស្គាល់ជាអន្តរជាតិនៅឆ្នាំ1969អញ្ចឹងយើងមើលពី3ទៅ9វា6ឆ្នាំអញ្ចឹងបាននៃដំណើរការនេះមានន័យថាម៉េចគេដាក់ឲ្យបានពីពន្យាពេលដល់6ឆ្នាំបានគេទទួលស្គាល់អញ្ចឹងខ្ញុំបញ្យល់អំពីច្បាប់បន្តិចទៅអានេះគេហៅនីតិវិធីនៃគេថាអនុញ្ញាតឲ្យតវ៉ាអញ្ចឹងផែនទីតម្កល់នេះគេអនុញ្ញាតបើកផ្លូវឲ្យបណ្ដាប្រទេសនានាណាដែលមានភូមិផងរបងជាមួយដូចជាកម្ពុជាវៀតណាមឡាវថៃណាចាំបាននៃតែប្រទេសទាំង4ទៅព្រំដែនទាំងអស់ហ្នឹងគេបានថាទីកាលាប្រទេសកម្ពុជាដែលគេហៅថាដាក់មកហ្នឹងគឺគេដាក់គេហៅថា181.035គីឡូម៉ែត្រការ៉េអញ្ចឹងគេសួរថាតើផ្អែកទៅលើផែនទីអ្វីខ្មែរយើងច្រើនណាណាផែនទីនៅតែមិនច្បាស់លាស់អញ្ចឹងខ្ញុំឃើញការជជែកវែកញែកលើផែនទីពីតំណាងរាស្ត្រនៃគណៈបក្សសង្គ្រោះជាតិមួយរូបដែលគាត់ចូលទៅបកស្រាយរហូតដល់ក្នុងនៃទីស្តីការគណៈរដ្ឋមន្ត្រីតទៅនឹងការអនុវត្តទទួលយកផែនទីអញ្ចឹងផែនទីគឺมันអាចកែប្រែទៅលើរដ្ឋធម្មនុញ្ញអញ្ចឹងសូមបងប្អូនបញ្ជាក់បងប្អូនសាទៀតច្បាប់มันអនុញ្ញាតឲ្យកែចំណុច3ចំណុច3តទៅនឹងអធិបតេយ្យតកតងនឹងរបបប្រជាធិបតេយ្យតកតងនឹងការឲ្យថាការកែប្រែច្បាប់នៅពេលដែលមានវិបត្តិនយោបាយអញ្ចឹងចំណុចទី3នេះគឺគេអនុញ្ញាតឲ្យកែទេក៏ប៉ុន្តែអ្វីដែលលោកហ៊ុនសែនចង់ចុះកិច្ចព្រមព្រៀងនៅពេលដែលវិបត្តិនយោបាយអញ្ចឹងបានយើងលើកយកឲ្យចំណុចទាំងអស់នោះទៅបងប្អូនសម្បត្តិនិស្ស័យកុំធ្វើការចូលរួមបងប្អូនទាំងឡាយណាគ្រប់គ្រងឲ្យមានការដាក់បញ្ចូលតំបន់ទាំង3ព្រោះលោកហ៊ុនសែននឹងប្រើរូបភាពមួយដាក់សម្ពាធទៅលើបងប្អូនដែលជាសកម្មជននៃគណៈបព្វជិជនឲ្យគ្រប់គ្រងឲ្យចឹងគាត់ទៅដាក់សម្ពាធហើយណាដូចលោកយកមកលោកមកបរិយាយមិនអញ្ចឹងអស់ពេលថាមួយមកដល់ខាងក្រៅហើយដល់ទៅអ្នកនៅផ្ទះទៅគម្រាមដល់អ្នកផ្ទះអីទៀតអាហ្នឹងគឺលោកហ៊ុនសែនគាត់មិនមែនជាអ្នកនយោបាយហើយគាត់មិនមានទេចេះអ្នកទេដឹកគោរពសិទ្ធិមនុស្សណាគោរពសេរីភាពរបស់មនុស្សទេ
ចឹងយូរឲ្យចាប់ដល់បងប្អូនចឹងសូមបងប្អូននេះកុំគ្រប់គ្រងចឹងហេតុអីបានលោកហ៊ុនសែនគាត់បង្កើតអេបមួយដែលយើងហៅ call app ដែលលោកហ៊ុនសែនគាត់បង្កើតគឺគាត់ចង់បីគ្រប់គ្រងហ្នឹងហើយចឹងមុនគាត់រៀបចំគាត់រៀបចំធ្វើឲ្យល្អិតម្ដងណាកលាល្អិតចឹងអ្វីដែលលោកគ្រូសុខសោបានលើកឡើងពីការរដ្ឋធម្មនុញ្ញយើងបានហាមឃាត់មិនអាចដាក់បញ្ចូលចំណែកណាមួយនៃទីដីប្រទេសកម្ពុជាដែលគេបានកំណត់ថាទីកលាវា 181.035 ផ្អែកទៅលើផែនទីធៀបទៅនឹងផែនដីអញ្ចឹងខ្ញុំបញ្ជាក់បងប្អូនអត់ដឹងថាស្អីគេ 181.035 គាត់អត់ដឹងទេខ្លួនគាត់ត្រង់ទៅតឹងទីនេះហើយផ្អែកទៅលើអីបានយើងដឹងថាមានទំហំ 181.035 អញ្ចឹងបងប្អូនប្រយ័ត្នត្រង់ហ្នឹងអញ្ចឹងខ្ញុំឲ្យរបៀបតែយើងត្រូវមើលផែនទីអញ្ចឹងផ្អែកទៅលើផែនទីឈ្មោះរបស់វាមាន2អញ្ចឹងបងប្អូនចောက်ចាំណាផែនទីហ្នឹងវាមាន2ដែលយើងថាខ្នាត1លើ100,000ផ្អែកទៅលើផែនទីឈ្មោះអីគេគូឆ្នាំណានេះអញ្ចឹងយើងបាក់គេដាក់ហើយណាអញ្ចឹងគេគូនោះតាំងពីចន្លោះឆ្នាំ1933ដល់1953គេបញ្ចប់បាននៅតែគេបញ្ចប់ហើយគេបានបញ្ចប់តាំងពីឆ្នាំ1953ហើយគេបណ្ឌិតមកក្រុមសាកែស្រួលអស់ណារហូតដល់គេដាក់សាករបងនៅក្នុងតុកល់នៅអង្គការសហជាតិឆ្នាំ1963ហើយវានឹងចូលជាធរមាននៅក្នុងឆ្នាំ1969ចិត្តចំណុចទាំងអស់ហ្នឹងបងប្អូនទៅចាំ181.035គីឡូម៉ែត្រការ៉េនេះផ្អែកទៅលើផែនទីឈ្មោះបោនណាផែនទីបោនឈ្មោះផែនទីបោនដែលមានទីកលា100ខ្នាត1លើ100,000អញ្ចឹងបងប្អូនកុំច្រឡំណា1លើ100,000ផែនទីនោះឈ្មោះបោនដែលគេយកទៅតម្កល់នៅអង្គការសហជាតិចន្លោះឆ្នាំ1963ហើយវាចូលជាធរមាននៅក្នុងឆ្នាំ1969ហើយបងប្អូនមើលហើយអត់យល់អញ្ចឹងបងប្អូនយល់ហើយក៏អស្ចារ្យអាស្រ័យតែយើងប្រាប់ទៅបងប្អូនណាដែលគាត់អត់ទៅយល់អញ្ចឹងយើងប្រាប់នៅចំណុចទាំងអស់ហ្នឹងហើយអ្វីដែលយើងឃើញការដាក់បញ្ចូលនោះវាប៉ះពាល់ដល់អត់សិទ្ធិសញ្ញាទាំងឡាយណាដែលប៉ះពាល់ទៅដល់ក្រុមសានៃច្បាប់រដ្ឋធម្មនុញ្ញសិទ្ធិសញ្ញាឬកិច្ចប្រព្រឹត្តនោះมันមានវិសាលភាពអនុម័តទេអញ្ចឹងខ្ញុំជម្រាបបងប្អូនដល់ទៀតណាកិច្ចប្រព្រឹត្តសន្ធិឬសន្ធិសញ្ញាទាំងឡាយណាដែលធ្វើឲ្យប៉ះពាល់ទៅដល់រដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាកិច្ចសន្យាឬកិច្ចព្រមព្រៀងនោះมันអាចអនុវត្តបានទេបានន័យថាធ្វើទៅចោះប៉ុន្តែយើងកុំគ្រប់គ្រងព្រោះយើងដឹងថាផ្ទុយនឹងខ្លឹមសារនៃរដ្ឋធម្មនុញ្ញរបស់យើងហើយអញ្ចឹងអីគេបានរដ្ឋធម្មនុញ្ញមានអធិបុលណាស់ដែលអាចបាត់ចោលសន្ធិសញ្ញាឬកិច្ចព្រមព្រៀងបានព្រឹរដ្ឋធម្មនុញ្ញគឺជាក្បាប់ច្បាប់កំពូលនៃច្បាប់នានាអញ្ចឹងប្រទេសណាក៏គេមានអញ្ចឹងច្បាប់កំពូលនៃច្បាប់នានាបានន័យថាជាមេរបស់ច្បាប់ដែលនៅកំពូលច្បាប់ទាំងឡាយណាដែលគេបង្កើតទៅតាមវិធានទីសញ្ញាកិច្ចព្រមព្រៀងកតិកាសញ្ញាផ្សេងៗទៅមិនឲ្យវាស្រមទៅនឹងរដ្ឋធម្មនុញ្ញអញ្ចឹងរដ្ឋធម្មនុញ្ញហ្នឹងគឺជាមេច្បាប់កំពូលហើយអញ្ចឹងយើងនិយាយបែបនេះតិចលោកហ៊ុនសែនទៅកែរដ្ឋធម្មនុញ្ញយើងអត់អនុញ្ញាតឲ្យកែដូចយើងនិយាយចំណុច3ដែលគេមិនអនុញ្ញាតឲ្យយើងកែប្រែរដ្ឋធម្មនុញ្ញទេណាដូចចំណុច3ដែលយើងលើកហ្នឹងប្រទេសតែមានវិបត្តិនយោបាយគេដាក់តែម្ដងណាករណីប្រទេសតាណាហើយករណីទេសៈមានអីវិបត្តិជំងឺឆ្លងมันអាចប្រជុំសភាអីបានហើយយើងទៅធ្វើអីតាមជ្រូមតាមអីនោះអត់អាចទេណាអានោះទី1ហើយទី2ដល់ទី3យើងក៏ហៅថាការឆ្លៀនពៀតពីប្រទេសជិតខាងយើងអាចដាក់ចំណុចដាក់សម្ពាធនៅលើហើយខៅដល់បរទេសអានោះយើងអាចចោទជាបាត់ឆ្លៀនពៀតបានណាព្រោះយើងគិតទៅគប់ខិតគ្នាជាមួយនឹងគេហៅថាជនល្មើសដែលបានដាក់បញ្ចូលទៅចំណែកនៃប្រទេសកម្ពុជាទៅសហប្រតិបត្តិការជាមួយនឹងបោរដ្ឋបោទេសហ្នឹងហើយក្បត់ជាតិចំទួយណាកុំចាំលោកសំស្ទីអីបងជាពិសេសបងប្អូនដែលគ្រប់គ្រងគណៈបព្វជិននឹងហើយដែលនិយមន័យថាក្បត់ជាតិគឺបាត់គេហៅដាក់ឬធ្វើឲ្យបាត់បង់ណាទ្រព្យសម្បត្តិឬផលប្រយោជន៍ជាតិឬក៏គេហៅថាព័ត៌មានតកតងនឹងសន្តិសុខជាតិទឹកចំណុចទី3ហ្នឹងគេហៅថាក្បត់ជាតិថាអញ្ចឹងមិនមែនសំនឹងស៊ីក្បត់ជាតិ3ចំនួនទេគឺលោកហ៊ុនសែននេះឯងតចំនួនដែរណាចំបាននេះថាគាត់ក្បត់ជាតិពីលោកហ៊ុនសែនហើយបន្តទៅលោកហ៊ុនម៉ាណែតទៀតណាអញ្ចឹងយើងមើលឃើញហើយអញ្ចឹងគាត់ក៏ពងតែដើរលើគេហៅថាចោតអ្នកដទៃតែអ្នកដែលខ្លួនឯងគឺជាអ្នកអត្តវត្តចោតលោកសំនឹងស៊ីកាត់ទឹកដី4ខេត្តឲ្យវៀតណាមតែខ្លួនឯងដាក់រូបគេហៅថាទទួលទៀតជាមួយវៀតណាមហេតុអីបានយើងនិយាយថាកាត់ណាបងប្អូននៅតែមិនច្បាស់
rừng hay ta xong và tiền nè chân chùm lực chùm lực đừng tự chấp biết là xong và tiền mà đang ao ý mà còn ao ý được mình lẽ khem chứ cái xong và tiền là vậy mua cái hai ta xong và tiền là đi và tiền là cam và đây ta kịp đo ao ý đẹp đó mình đây đôi cái ao ý nhưng mà mình lẽ khăn nam tây thì thế cái đạn xong và tiền đây cái ta phục vụ cho nam ở đây cái đạn mau đây chỉ hai tập trăm cho nam ấy cái cái cho nên đang ở hai tập trăm cho nam đấy tới chân kiệt Việt Nam chứ cần mà phải xăm và tiến bên mà thì mình mang ao gì riêng ao gì bao dương do ta dương ta quý thì dốt có việc phải hai lần ao gì để phải cua ao gì được nè nó còn là rút hiếp kết cầm lại cho bằng nó chân dân thì mãi mới thì nó đang và tình yên như cái đặt với mình ăn này nhát ở dưới tính tính là lấy ở cái ta thì đây là trong crowd mấy ta à cho nó để miền to đầy được chưa à kia rồi có thể hãy cái kia là nhà tài tình thì biết chưa cũng rùa có đọc môi đời nơi có thể Israel này là cái bộ cái tình chua là chăng đời nơi được bọn kì mẹ chăng nhưng mà chúng mong rụp hiệp và nó là nó dừng lên vì cho sinh nạc lục mình tự kèm lấy khắc sẽ tương là cầm rù đã bị được hiệp để còn bằng xo là việc bích môi chúng luôn có đọc tên con không ai dưới ở bệnh chát nè à đường đây xong mà tiền à phát phát được bát ca để mình miền tâm lao phía ACC nâng còn tới đâu là chú mua hết là đại rupee phép câu cá với cái nơi đó đây là anh đang kia hai dân được tác đồng bón ăn đồ chân đại cái chân chỉ nét tam cùng đất tại duốn một nét đại từ tua bàn được phải bây giờ chắc từ trăm lời nó cứ cái là bắt đồng bón ăn đồ chân bên đây là đồng bón ăn đồ chân cứ Campuchia Việt Nam lại ngày chắc cái miền cùng đất bắc cả tam du hai cái nét chẳng cái về bờ lô con sen còn thà chẳng rìa rằng lô con sen dân cầm cầm trâu chẳng cầm cầm trâu hay dân chỉ dìm lên chạy lại co đại miền trai này con đào thầm được dân chạy tuồng nằng ca mà cái ta ca là bọn mình cài trái chạy tuồng tỷ tấy mình ai sập tiến đưa ông ai thả ra được bạt cá vô tật đấy để đặc vị này vô chỉ mùi nằng bò tê ra bò tê đại miền phùng phong là bò chỉ mùi gì tại bởi dân vị vô tôi đã làm oi làm lấy căng và răng ăn lê ấy làm bây giờ phải ra đây chơi đấy làm bọn chúng ta nó phù hợp biết cái hai cha anh đục vô cái thời đục vô cứ đục bọn từng lại nó bé mến ăn được ăn mình ăn phơi đau luôn dân ba đời ca chụp này tam tuần chưa ăn trời ca bị chạy bị chia bụi chụp đã nó nhất đặt tới chứ anh đục vô từ đi coi cái hai cha đặt tới chưa đục bọn cái hai áp vào sự cái bị xét tạm thời gây vấn đề về ở thời chỉ mùi yun ở thời chỉ mùi thai ở thời chỉ mùi là gì nhưng đã ở American và đang ong lê đã không quên nạ thà đã đặt nhóm các thằng ngon sinh viên đấy anh em biết bạn phải bây giờ chia riêng về mình ai tự dục bạn này tại chân mình co mình ai đấy vì mình co bạn nhà đó sập dưới của ấy nhưng kết thà nét đại khai chỉ chuột chiêm bơ vô xa để chiêm này bây giờ cứ chân này yun ngày trong này xã rốt ẩm rịch và răng ổng lê đã chếp xe nó cứ bà tê xã cùng ở rộp là bà chìa dìm chùa dương hay chùa dương tiên nát đôi chì bà tê chụp bọn này chìa đào năng dân kết ra thằng chìa mít là ồ nát đại chùm này chạy chân năng dùn nó cứ mình đại nó phò là ồ màu dương em chạy phía chạy đàn phò là bọt nế chân bò bò chùm chìa dương đăng hay chân ca rè rè nó cứ thật ác nó bọt nế mình ăn cài phải từ lừa rập thầm nôn đại miền trái nơi không biết ra bì đại tôn nắng ạ thầm bà tay dập hiếp nơi không chụp bụng mối đại tôn nắng ạ thầm bà tay ạ thầm bà tay phiếp dân ạ nâng dân đưa ăn vọt trong bởi ở bàn hài thế hai cái dân chốt công trô công công trô hai mình công trô mình mến thấm phía xa mình công trô xôm ai bọn ôn chân rừng chị dân triêm bà tì cam nuôi chụp nguồn đáy lục con thang bà cỏ lãng tính năng lực hôn mình ép mà có lãng đối cạnh này dưới mưu nơi bà tế bằng là đấy mình mến chụp đôi nhạc bóng phôn phở hẳn xa thế bà tế đã tầm biết ấy ở miệng rốt lòng đọc lại chắc có chiếc mà show bài nhỉ chắc như dân luôn cái đã tầm biết là khả năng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  thơ mình bán chú ý bà đo bò đồng hiện tầng lại nó sẽ tôn năng rừng của bọt chiếc bọt tầng hồn ní mà dân khiếm dân khiếm tầng sọc xài chú hai dân nó đo chiếc mà show bài dân mưu bằng là đấy nó cái hiện thơ tôi bây đã tầm biết tầng bắt bằng ở dự trí vật cái đó dân thử tiêm tiêm mình vô tất đây dân đã thể hạ dục trí vật dân sạp cao nè cái ta nè sạp tới nè cao mong nè sạp tới như đường thông mà ta với cà phê chiết dân mẹ ta bọn ô này nè thật nhầm nơi lên nông đáy nè dục trí vật dân tất đây dân nè dân cà phê dân có màu chanh và tìm tuần sau đây chỉ bọn là để nó kì hiện to quá dân ở hiện to quá thuộc bây cắt tất đây đó là bây buôn khai đã cho tới dân được bọn áp vọt ruộng khi ấy đại mình bên tâm lạp hiện bây giờ tới to quá ở đó nó ở rưu khó bình dìa
បញ្ជាពេលក៏បានដែរមិនចាំបាច់ឲ្យដកអីសូមស្នើសូមពាក្យពីពពន់នានាកម្ពុជាវៀតណាមឡើយសូមបញ្ជាពេលដល់ប្រទេសកម្ពុជាមិនតន់មានដែលគេថាសម្របសម្រួលនយោបាយទីក្នុងឡើងជាអញ្ចឹងគឺយើងមិនអនុញ្ញាតឲ្យមានធ្វើកិច្ចសន្ធិសញ្ញាណាមួយដែលប៉ះពាល់ទៅដល់ការហាមឃាត់មិនឲ្យធ្វើកិច្ចព្រមព្រៀងឬក៏ចុះសន្ធិសញ្ញាផ្សេងផ្សេងទាក់ទងនឹងវិបត្តិនយោបាយទៅកម្ពុជាស្របបាទថាវិបាលហ៊ុនម៉ាណែតមិនតន់ទទួលស្គាល់ទលំទលាយពីអន្តរជាតិទេអញ្ចឹងគ្មានសិទ្ធិទៅចុះកិច្ចព្រមព្រៀងឬសន្ធិសញ្ញាឲ្យរដ្ឋបរទេសណាមួយមកធ្វើការផ្សាក់ប្រដ្ឋបាត់ថាគឺអត់មានសិទ្ធិទេដោយណាហ៊ុនម៉ាណែតឡើងមកតាមការលើកបន្ទប់មិនបានការបោះឆ្នោតដោយត្រឹមត្រូវត្រឹមត្រូវនឹងយុត្តិធម៌តាមបែបប្រជាធិបតេយ្យសេរីពហុបកដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអរគុណចា៎បាទស្លេកនោះបងបាទស្លេក